បាទ okay hello តោះวันនេះបាទថ្ងៃនេះបាទមកនៅបងប្អូននេះបាទទៅដកដំឡូងទាំងអស់នេះបាទនៅជាការបាទហើយមុននឹងទៅបងឲ្យមើលទេសភាពបាទនៅតាមដងផ្លូវឥឡូវនេះគឺយើងធ្វើដំណើរបាទមកដល់វិលស្រែបាទបងអាចខៀវសងាត់បន្ទាប់ផងដែរបាទហើយវីដេអូនេះថតខ្លីៗហើយក៏បានថតវែងផងដែរអរគុណចាំបងប្អូននេះបាទហើយនេះគឺជាទេសភាពផ្ទាល់បាទនៅតាមដងផ្លូវបាទយើងបានទៅធ្វើការដកដំឡូងនៅជាការហើយបាទនេះគឺជាក្មួយកំពូលខ្ជិលរបស់ខ្ញុំបាទវាកំពុងតែអង្គុយញ៉ាំបាយបាទវាដកដកញ៉ាំបាយបងបាទហើយដល់ដំឡូងយើងបានដកហើយហើយមកទទួលក្រោយមកគឺយើងធ្វើដំណើរមកផ្ទះវិញហើយសម្រាប់វីដេអូនេះខ្ញុំថតខ្លីៗដែរបាទអត់បានថតវែងទេបាទអើកន្លែងថតគឺខ្ញុំថតពេលសារៈហើយនេះគឺជាការដំឡូងដែលយើងមិនទាន់ដកហើយបាទហើយស្អែកគឺយើងធ្វើការដកបង្ហើយថែមទៀតបាទហើយចេញពីនឹងមកគឺយើងចាប់ផ្ដើមធ្វើដំណើរមកផ្ទះវិញបាទនេះបាទឃើញឆោឆោនេះបាទឆោថតខាងក្រោយតែដោយសារអត់ជិះមុខទៅវារលាក់ចឹងទៅថតខាងក្រោយបាទពីព្រោះសារផ្លូវគឺមែនទេបងណាមើលផ្លូវបាទនេះនៅវាលចឹងទៅខ្សាច់ទេបាទប៉ុន្តែប៉ុន្តែកន្លែងលបាប់បាទក្រេថងអីមុំមុំអីនឹងតិចមកបាទនេះបាទដោយសារការធ្វើដំណើរគឺយើងបើកដោយលេថងមានលមយដឹកដឡូងបាទហើយទៅនឹងជាមួយនឹងបងថ្លៃនិងបងស្រីផ្ទាល់បាទនេះទៅគ្នា4នាក់ហ្នឹងបានមកលមហ្នឹងបាទអត់មានច្រើនតែមកលមឲ្យដលងតូចតូចបាទម៉ាស៊ីនធំធំដកលឿនជាងនឹងបាទអញ្ចឹងបាទសត្វដលងតូចតូចយើងដើរបើកលមមកទុះបាទមេរភ្លៀងដែរតែអត់ភ្លៀងទេបាទហើយនេះបាទស្រូវរគៀវស្ងាត់បងបាទនៅអមសងខាងផ្លូវដោយសារយើងនៅជនបទចឹងអត់មានអីច្រើនបងបាទសម្រាប់វីដេអូនឹងមានតែប៉ុណ្្នឹងបងខ្ញុំជួបនៅវីដេអូក្រោយហើយបងបងដែលបានចូលមើលបាទកុំភ្លេចទៅការជួយ join នៅ channel របស់ខ្ញុំបាទមួយបាទហើយនឹង share នៅមួយផងដែរដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទផងដែរការធ្វើវីដេអូផ្សេងផ្សេងផងដែរនៅក្នុងការធ្វើវីដេអូបង្ហាញបងនេះក្នុងរាល់វីដេអូទាំងអស់ចឹងហើយបងប្អូនកុំភ្លេចធ្វើការ join នៅ channel របស់ខ្ញុំបាទមួយបាទហើយ share អ្នកមួយទៅបាទហើយ comment ខាងក្រោមមកបាទចង់បានវីដេអូបែបណាទៅទៅនឹងចិនបတ်បាទ comment ខាងក្រោម okay បាទអរគុណច្រើន bye bye ផងដែរបាទ។